សួស្តីអ្នកថ្ងៃនេះខ្ញុំមានប្រភេទម៉ាស៊ីនទឹកកាត់បានច្រើនគួរសមដែរហើយនេះគឺជាប្រភេទម៉ាស៊ីន Android iOS មានតែមួយទេអានេះបោះ LLA អាខ្ញុំនិយាយពីក្រោយសម្រាប់ថ្ងៃនេះខ្ញុំមកបានជាប្រភេទដូចជា S22 M23 ក៏ដូចជា OnePlus Jupiter អីហ្នឹងគឺមានច្រើនមែនតើហើយខ្ញុំនិយាយដំបូងគឺសម្រាប់ S23 តូច S23 តូចយើងមានពីរដើមមានពីរពណ៌បាទ M23 តូច M23 តូចនេះគឺស្អាតខ្ចីខ្ចីហ្មងអ្នកនេះស្អាតខ្ចីខ្ចីហ្មងណាហើយតម្លៃ 256G ខ្ញុំសិនណាមិនមែន 128G 256G ហើយជាប្រភេទអីវ៉ាន់ក្រុមហ៊ុនទៀតបាទតម្លៃតែ329នេះអ្នកនេះ329ដុល្លារនេះ 256G ហើយជាប្រភេទអីវ៉ាន់ក្រុមហ៊ុនទៀតអញ្ចឹងសម្រាប់អ្នកដែលចង់បានប្រភេទ S23 តូចតូចហើយជាប្រភេទម៉ាស៊ីនខ្លាំងអ្នកគ្នាអាចមកមើលពីដើមនេះបាន329ដុល្លារតម្លៃល្អមែនតើអ្នកគ្នាបាទអញ្ចឹងអ្នកដែលចង់បានអាចមកមើលបានណាហាក់លីអញ្ចឹងសម្រាប់តម្លៃគឺខ្ញុំដាក់លើនឹងច្បាស់ច្បាស់អញ្ចឹងបងអ្នកគ្នាអញ្ចឹងអ្នកដែលចង់មើលតម្លៃអីអ្នកគ្នាស្គូតែវីដេអូមើលទៅឃើញហើយហើយសម្រាប់នេះគឺជាប្រភេទ S23 FE ណាគ្នា S23 FE នេះគឺសុទ្ធសឹងតែជាប្រភេទម៉ាស៊ីន 256G បាទហើយក៏ជាប្រភេទម៉ាស៊ីន version ក្រុមហ៊ុនដែរអ្នកគ្នាហើយបើតួវិញយ៉ាមិនបាច់និយាយទេអ្នកគ្នាដូចខ្ញុំបង្ហាញអញ្ចឹងណាគឺខ្ចីដូចថ្មីបាទហើយសម្រាប់ 256G នេះដែរខ្ញុំលក់ជូន315ទេ315ដុល្លារជើងមុនខ្ញុំលក់325តែជើងនេះ version ក្រុមហ៊ុនដូចគ្នាខ្ញុំលក់ជូនតែ315ដុល្លារទេគឺតម្លៃល្អជាមួយឆ្នាំងសាក់ខ្ញុំ free ជូន25វ៉ាត់ screen និងស្រោមការពារមួយទៀតហ្នឹងឯងអ្នកគ្នាមើលវ៉ាន់ខ្ចីហ្មងបាទខ្ញុំធានាជូនម៉ាស៊ីនខ្ចីខ្ចីខ្លាំងយកតែមែនតែនអញ្ចឹងពីដើមនេះក៏សុទ្ធសឹងតែជាប្រភេទម៉ាស៊ីន SIM 2ដូចគ្នាអញ្ចឹងអ្នកដែលចង់បានអាចមកមើលបានហាលីណាបាទហើយតម្លៃដូចខ្ញុំបញ្ជាក់អញ្ចឹងបាទ M23 FE នេះ 256G ខ្ញុំលក់ជូនអ្នកគ្នាតែ315ដុល្លារទេហើយយើងមកដល់ S22 Plus S22 Plus មានមួយហើយ S22 តូចមានមួយដែរ S22 តូចនេះគឺ265ដុល្លារទេអ្នកគ្នាស្អាតខ្ចីហ្មង265ដុល្លារស្អាតខ្ចីអ្នកគ្នាស្អាតភ្លឹងហ្មងហើយសម្រាប់ម៉ាស៊ីននេះគឺ 256G ទៀតអញ្ចឹងអ្នកដែលត្រូវការ G ធំធំអីត្រូវហើយម៉ាស៊ីននេះគឺអែមែនតើសម្រាប់អ្នកគ្នាបាទហើយសម្រាប់នេះគឺ Reno 10 5G 12 256G បាទនេះហើយម៉ាស៊ីនខ្ចីដូចគ្នានេះម៉ាស៊ីនស្អាតស្អាតហ្មងណាសម្អាតហើយស្អាតហ្មងបាទម៉ាស៊ីននេះគឺមកជាមួយនឹង SIM 2បាទ195ទេសម្រាប់ Reno 10 5G សម្រាប់នេះគឺ Mi 14 Mi 14 Mi 14នេះគឺជាប្រភេទម៉ាស៊ីន Global version ហើយ250 512G ទៀតណាបាទ 512G អញ្ចឹងអត់បាក់ច្រឡំទេសម្រាប់ Global version នេះហើយតម្លៃយើងលក់ជូនតែ495ដុល្លារទេសម្រាប់អ្នកចង់បាន495យើង free ជូនឆ្នាំងសាក original 67វ៉ាត់មួយទៀតបាទម៉ាស៊ីនគឺស្អាតដូចខ្ញុំបញ្ជាក់អញ្ចឹងស្អាតស្អាតភ្លឹងភ្លឹងណាអញ្ចឹងអ្នកដែលត្រូវការអាចមកមើលបានបាទខ្ញុំទូទូទេហើយខ្ញុំនឹងថតរូបសន្លឹកផ្សេងឲ្យអ្នកគ្នាមើលផ្សេងទៀតបាទអានេះខ្ញុំទូទូទេហើយសម្រាប់ S22 Plus នេះវារៀងល្អតួបន្តិចអ្នកគ្នានេះតែវាក្រុមហ៊ុនដូចគ្នា 128G រៀងល្អតួបន្តិចអត់បានតួដាច់ប៉ិតស្អាតអីទេអ្នកគ្នានេះដូចខ្ញុំបង្ហាញអញ្ចឹងណាវារៀងល្អឡើយនឹងបន្តិចបាទហើយគូតសាកបន្តិចដែរអញ្ចឹងសម្រាប់ម្ដងនេះយើងលក់ជូនតម្លៃតែ275ទេដោយសារវាល្អតួបាទ275ហើយជាប្រភេទម៉ាស៊ីនក្រុមហ៊ុន SIM 2ដូចគ្នាសម្រាប់ S22 Plus គឺតម្លៃយើងលក់ជូនល្អៗទេហើយសម្រាប់ S21 ធម្មតានេះ199ដុល្លារណានេះ199ដុល្លារទេបាទ100 256 128G ហើយសម្រាប់ 256G យើងមានមួយដើមដែរ215ដុល្លារណានេះចឹងអ្នកចង់បានអាចមកមើលបានសម្រាប់ M21 Plus ហើយខ្ញុំបញ្ជាក់តិចណាម៉ាស៊ីនទាំងអស់ហ្នឹងសុទ្ធសឹងជាប្រភេទម៉ាស៊ីនក្រុមហ៊ុននេះអញ្ចឹង OK វាមកគឺសុទ្ធតែ SIM 2ទាំងអស់ហ្នឹងបាទអញ្ចឹងអ្នកដែលគាត់ចូលចិត្តប្រើ SIM 2គឺអែមមែនតើហើយនេះគឺ S23 Plus របស់ក្រុមហ៊ុនអ្នកគ្នា S23 Plus របស់ក្រុមហ៊ុនតម្លៃស្អាតស្អាតយើងលក់ជូនតែ425ដុល្លារទេ S23 Plus ក្រុមហ៊ុន425ដុល្លារនេះគឺ 256G 425ដុល្លារទេអញ្ចឹងសម្រាប់អ្នកដែលត្រូវការសម្រាប់នេះគឺមួយនេះគឺ OnePlus 11 Jupiter បាទហើយតម្លៃរបស់វា memory របស់វាគឺ16 512G ហើយយើងលក់ជូនអ្នកគ្នាតែ355ដុល្លារទេ355ដុល្លារទេសម្រាប់ប្រភេទ Jupiter នេះបាទហើយសម្រាប់នេះគឺ Sixte 10T 10T នេះគឺតម្លៃ RAM 16 256យើងលក់ជូនតែ235ឯអ្នកគ្នា Global Firmware ឬក៏ Global Firmware ដែរអញ្ចឹងអានេះ235នេះគឺ355អញ្ចឹងអ្នកដែលចង់បានអាចមកមើលនៅហាលីបានអសម្រាប់ម្ដងនេះវិញគឺជាប្រភេទ Find X8 ម៉ាស៊ីននេះ Global version ពេញហ្មងអ្នកគ្នា Global version Find X8 Global version ហើយម៉ាស៊ីនខ្ចីដូចថ្មីទៅដូចបើកប្រអប់ចឹងនេះសម្រាប់ម្ដងនេះយើងលក់ជូនធូរយើងលក់ជូនតែ545ដុល្លារទេអ្នកនេះ545ដុល្លារទេសម្រាប់អ្នកដែលចង់បាន Find X8 យើង free ជូនឆ្នាំងសាក់80វ៉ាត់មួយទៀតបាទ Find X8 អ្នកដែលចង់បានអាចមកមើលបាននៅហាលីស្អាតមែនទែនសិននេះស្អាតខ្ចីហ្មង Global version ណាខ្ញុំបញ្ជាក់ Global ហើយសម្រាប់ម្ដាមនេះគឺយើងកាត់បានថ្ងៃមិញបាទយើងលក់ជូនតែ225ដុល្លារទេ Find X3 Pro Find X3 Pro 225ដុល្លារ OK ខ្ញុំមានប៉ុណ្នេះហើយ iPhone ខ្ញុំចេញ iPhone OK អរគុណសម្រាប់មើលវីដេអូនេះហើយកុំភ្លេច like និង share វីដេអូនេះម្ដងផងអ្នកដែលចង់មើលតម្លៃគឺនៅក្នុងវីដេអូនេះតែម្ដងអរគុណច្រើន។